រឿងកាន់តែក្តៅសាររដ្ឋអាមេរិកអះអាងថារុស្ស៊ីសុំចំនួនយុធាទាំង5នេះ2ប្រតិទិនកាសែតអង់គ្លេស The Financial Times បានចុះផ្សាយថាអាមេរិកប្រ ਾਬ សម្ព័ន្ធមិត្តរបស់ខ្លួនថារុស្ស៊ីបានស្នើសុំចំនួនយុធា5ប្រភេទ2ប្រតិទិនអាមេរិកអះអាងថាចំនួនទាំងអស់នោះដែលរុស្ស៊ីសុំរួមមានមីស៊ីលបាញ់២ដីទៅដាសអាកាសយន្តហោះទ្រូនឧបករណ៍ស៊ើបការរថយន្តដឹកដៃនិង យុនហោះយុធាសម្រាប់ដឹកជញ្ជូននិងគ្រប់គ្រងសូមបញ្ជាក់ថាក្រោយពេលមានការជົບខ្សែថារូស៊ីសូមសំណើយុធានិងជំនួយសេដ្ឋកិច្ចពីមហាយក្សចិនអាមេរិកបានត្រូវបានប្រមាណថាចិននឹងជួបផលវិបាកធនធ្ងរប្រសិនបាហ៊ានជួយរុស្ស៊ីដាឡៃបើង ्ञ ាក់មកកាន់ស្ថានទូតចិន ប្រចាំទីក្រុងវ៉ាស៊ីនតោនបានបានដឹងថាទីក្រុងប៉េកាំងផ្ដោតសំខាន់ធ្វើជាអ្នកអណារកុំឲ្យមានសង្គ្រាមឈានដល់ចំណុចគ្រោះគ្រេងឡើយបានសារព័ត៌មាន Reuters បានដកស្រង់សម្ដីរបស់អ្នកនាំពាក្យស្ថានទូតចិនលោកលុយផេងយូដែលបាននិយាយថាស្ថានភាពនៅអ៊ុយក្រែនពិតជាគួរឲ្យបារម្ភអន្តរជាតិគួរបំផុសនៅពេលនេះគឺការការវិភាគស្ថានភាពដែលតឹងរ៉ឹងកុំឲ្យឡើងកម្ដៅទៅទៀត ឬឈានដល់ចំណុចគ្រប់គ្រងល័យបានអ្នកណនពាក្យបានអះអាងថាលោកមន្តាបានលើពីដំណឹងនេះទីដែលថារុស្ស៊ីបានស្នើសុំការគ្រប់គងពីយូទ្យាជិន ជួយដល់ការធ្វើសង្គ្រាមក៏ដូចជាគំត្រើបផ្នែកសេដ្ឋកិច្ចផងដែរនោះសូមបញ្ជាក់ថារហូតមកដល់ពេលនេះប្រតិជនមានការរក្សាអព្យាក្រឹតជាសាធារណៈនៅក្នុងចំណ while បានបដិសេធតការវិលុករបស់រុស្ស៊ីលើអ៊ុក្រែនបរិយាកាសទាំងនិងរឹងរាវកំពុងតែតាមតាំងខ្លាំងរវាងរុស្ស៊ីនិងអ៊ុក្រែននេះប្រទេសជប៉ុនឯណេះវិញក៏បានសម្រេចຈັດបង្កកត្រសម្បត្តិជនជាតិរុស្ស៊ីចំនួន17អ្នកបន្ទាមទៀតរួមមានមហាសិទ្ធិ Victor លោកបាក់សែលបាក់នឹងសមាជិកក្រុមប្រឹក្សារបស់ធនាគារយូរីកូវាឈុកដែលមានតំណែងជិតស្និទ្ធជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាដីមៀពូទីន ជាច្រើនជំនឿជនជាតិរុស្ស៊ី11នាក់ទៀតដែលរងការបងកក់ប្រសម្បត្តិគឺជាសមាជិកជនទាបរបស់រុស្ស៊ីសរុបមកជប៉ុនធ្វើការដាក់ទុនកម្មលើជនជាតិរុស្ស៊ីចំនួន61នាក់រហូតមកដល់ពេលនេះជុំវិញការឈ្លានពានរបស់លោកពូទីនលើប្រទេសអ៊ុយក្រែនចាប់តាំងពីមានការឈ្លានពាននោះមកមេដឹកនាំរុស្ស៊ីនិងមហាសាធិយជាច្រើននាក់ទទួលរងទុនកម្មជុំទឹះដោយប្រសម្បត្តិរាប់ពាន់លានដុល្លាររបស់ពួកគេត្រូវបាត់បង់នៅរៀបអស់ដោយសហរដ្ឋអាមេរិក ប្រទេសលោកខាងលិចនិងប្រទេសមួយចំនួននៅតំបន់អាស៊ីចម្ពោះអ ઠવા តពរមេនីសូមអរចាបតាមដានជុំគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា